សហរដ្ឋខ្យល់កន្ត្រាក់និងរន្ទះបាញ់បណ្ដាលឲ្យខូចខាតលំនៅឋានប្រជាពលរដ្ឋជាច្រើនខ្នង នៅវេលាម៉ោង 16:15 ថ្ងៃទី 20 ខែឧសភាឆ្នាំ 2018 ខ្យល់កន្ត្រាក់និងរន្ទះបាញ់ធ្វើឲ្យរលំផ្ទះនិងរបើកដំបូលផ្ទះប្រជាពលរដ្ឋស្ថិតនៅក្នុងស្រុកចំនួន 3 រួមមាន ក្រុងសៀមរាបប៉ះពាល់ភូមិចំនួន 4 មានភូមិជ្រៃភូមិទឹកវលភូមិសណ្ដាននិងភូមិទឹកថ្លាស្រុកប្រាសាទបាកងប៉ះពាល់លើឃុំចំនួន 4 មានឃុំមានជ័យឃុំបាកងឃុំអំពិលនិងឃុំកណ្ដែកស្រុកពួកប៉ះពាល់ចំនួន 2ឃុំគឺឃុំខ្នាតឃុំពួកស្រុក ការខូចខាតលំនៅឋានចំនួន 27 ខ្នងរបើកដំបូល36 ខ្នងដួលបង្គោលអង្គតែនមួយកន្លែងនិងរលំផ្លាកគណៈបកចំនួន1បាទខូចម៉ូតូ9គ្រឿងកង់1គ្រឿងរន្ទះបាញ់ងាប់គោ1ក្បាលខូចស្រូវ1តោនរបួស មនុស្សម្នាក់ស្រាលនិងសម្ភារៈមួយចំនួនបាទ ករណីខាងលើនេះមិនបណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតមនុស្សឡើយបាទឥឡូវនៅសៀមរាបណាគ្រូធម្មជាតិជាសហការ